បាទជំរាបសួរបងប្អូនទាំងគ្នាបាទថ្ងៃនេះយើងមកតាមដានមើលបាទគ្រាប់កំភ្លើង7.62គុណនឹង50បាទតែភាគច្រើនបាទគេយកទៅប្រើជាមួយកំភ្លើងបាទអឺស៊េរីចាស់ដែរបាទមិនស៊េរីថ្មីទេប៉ុន្តែបាញ់មកឆ្ងាយបាទរៀងស៊េរី10បន្តិចអីបន្តិចបាទជំនាន់ចាស់បាទដាក់បាន2គ្រាប់ឬក៏ដាក់បានអឺ4គ្រាប់បាទហើយនឹងកំភ្លើងមួយបែបទៀតគឺកំភ្លើងបាទហ្នឹងគេហៅថា100គ្រាប់បាទនេះកំភ្លើង10នេះជាកំភ្លើង100គ្រាប់នេះបាទអឺវាមានប្រវែងធំដែរនេះបាទកំភ្លើង10ហ្នឹងដាក់បានតែ2គ្រាប់ទេបាទបាទនេះស៊េរីចាស់ដែរបាទមិនស៊េរីថ្មីទេបាទគ្រាន់តែយើងយល់ដឹងថាកំភ្លើង7.62ហ្នឹងដាក់យើងប្រើបាននឹងអីខ្លះបាទនេះសម័យបាទសម័យ60ជាងតនហើយ40ជាង60ជាងកំភ្លើងនេះបាទអរគុណសម្រាប់ការទស្សនា។